សូមជួយសេះផងបងប្អូនដើម្បីឲ្យបានដឹងដល់សប្បុរសជនទាំងក្នុងស្រុកនិងក្រៅស្រុកជួយឧបត្ថម្ភទៅដល់សាលាបឋមសិក្សាមួយក្នុងនេះដែលកំពុងមានការខ្វះខាតជាខ្លាំងជាការពិតណាស់អស់លោកអ្នកនាងនិងប្រិមិត្តជាទីមេត្រីសាលារៀនគឺជាថ្នាលបណ្ដុះនៃចំណេះវិជ្ជាដោយមិនប្រកាន់ភេទមិនប្រកាន់វ័យនោះឡើយហើយសម្រាប់ការសាព្រោះនៃចំណេះដឹងដើម្បីជាប្រយោជន៍រួមទៅដល់សង្គមហើយសាលារៀនដ៏សែនត្រត្រមមួយនេះគឺកំពុងតែឯកការងារនិងត្រូវការសប្បុរសជនដើម្បីជួយឧបត្ថម្ភទៅលើផ្នែកខ្វះខាតក្នុងបន្ទប់រៀនដែលមានដូចជាក្តារខៀននិងកៅអីជាដើមមើលទៅតាមរូបភាពគឺពិតជាត្រត្រមនិងគួរឲ្យអាសូរជាខ្លាំងតាមរយៈការបង្ហោះរបស់លោក Seven Philipបានបង្ហាញរូបភាពជាច្រើនសន្លឹករបស់សាលាបឋមសិក្សាមួយដែលមានឈ្មោះថាអាងភ្នំដែលលោកបានរៀបរាប់ថាជួយសៀផងអេសូណេះសាលាបឋមសិក្សាអាងភ្នំស្ថិតនៅលើភ្នំត្បែងភូមិក្តីលើឃុំរអាងស្រុកមង្គលថ្មីខេត្តព្រះវិហារមានថ្នាក់រៀន5ថ្នាក់បង្រៀនពីកម្រិតថ្នាក់ទី1ដល់ថ្នាក់ទី5តាមពិតទៅដល់ថ្នាក់ទី6ប៉ុន្តែដោយសារសិស្សទី6មានតែ2នាក់ប៉ុណ្ណោះកូនសិស្សមករៀនពេញរាល់ថ្ងៃសិស្សមានចំនួន28នាក់គ្រូ4នាក់ជាគ្រូចប់កិច្ចសន្យាកង្វះខាតរបស់សាលាដ៏កំសត់នេះគឺត្រូវការក្តារខៀនថ្មីនិងសម្ភារៈសិក្សាជាចាំបាច់បំផុតក្នុងនោះផងដែរលោកក៏បានបង្ហាញពីលេខទូរស័ព្ទទំនាក់ទំនងដើម្បីផ្តល់ជំនួយគឺលោកអ្នកអាចទាក់ទងទៅកាន់កញ្ញាកុងវិជ្ជការដែលជាតារាសម្ដែងតាមរយៈលេខទូរស័ព្ទ092 2085និងលេខ Telegram របស់គ្រូគឺ071 46 84 155